កុំចាយឆ្នាក់បើដោះបើដោះបើដោះដូចម្ដេចទៅហៅបើដោះនោះឲ្យឆ្ងល់ទៀតចោលលើកមុនដាក់ក្លឹមចេកផ្សាយធ្វើអ្វីក៏ខុសធ្វើអ្វីក៏ខុសចឹងណាខតប្រហាញទៅបានណាកំចាយចំណាក់បងកំចាយចំណាក់កំចាយចំណាក់មាសប្រាក់ជាខ្មៅនេះជាខ្មៅណាបាទជាខ្មៅអង្គទៀតបើដោះជាមេឈើដែលយកទៅធ្វើមុំចង្ក្រានដុតភ្លើងទៅឆេះខ្លោចរហូតដល់មួយឆ្នាំជាងទៅវាចាប់ផ្ដើមដុះវិញដល់ហើយគេហៅបើដុះនោះបានមួយអង្គគ្រាន់តែទុកបង្ហាញបងប្អូននឹងកុំអោយថាមិនមានកំណាញ់ហើយតាដល់ប្រាក់កំណាញ់ហើយអ្វីដែលទៀងគឺជាសេចក្តីស្លាប់ជាមិនផុតគឺស្លាប់តែអ្វីដែលមិនទៀងមិនដឹងថាខ្ញុំស្លាប់ពេលណាអោជីវិតសត្វលោកអើយអ្នកអាចថាខ្ញុំបានអ្នកចំអកលក់លើខ្ញុំបានប៉ុន្តែអ្នកកុំចំអកព្រះអរហន្តព្រះសម្មាសម្ពុទ្ធគ្មានអ្នកណាដឹងចិត្តនឹងថាសេចក្តីជំនឿនោះយ៉ាងណាទេបើអ្នកមិនដឹងខ្លួនឯងឲ្យពិតប្រាកដមេត្តាធម៌គឺជាធម៌ដែលប្របីធម៌គិតពីខ្លួនឯងនិងគិតពីអ្នកដទៃការរងាប់សេចក្តីក្រោធឈ្នះសេចក្តីក្រោធអ្នកនឹងបានអានិសង្ឃគ្រប់ពេលដែលអ្នកជឿជាក់លើព្រះថ្ងៃនេះខ្ញុំចែកជូនការមើលព្រះទៀតទេខ្ញុំឈប់យករបស់คล้ายคล้ายបង្ហាញអ្នកហើយហើយខ្ញុំក៏សុំសម្រាកមួយរយៈពេលវែងដែររហូតដល់ថ្ងៃខ្ញុំបង្ហាញមុខនៅមន្ទីរពេទ្យគន្ធបុប្ផាប៉ុន្តែនៅថ្ងៃទី10ខែធ្នូ2018ខ្ញុំនឹងយកថវិកាទៅជួយប្អូនម្នាក់នៅវត្តភ្នំក្រុងស្ទឹងត្រែង